Ngày nay khi nhóm nông bóng bóng tổng hợp này mà mơ ẩm bí ca thay rút riêng rồi bỏ sợ trái mình này đã quát tổ bí xa ra con rồi hai cử riêng bỏ quát nơi tất xa đôi đau chẳng. ក៏ប៉ុន្តែនៅពេលដែលគាត់ចាប់ផ្ដើមមានកូននេះគឺធ្វើឲ្យរូបរាងកាយរបស់គាត់នឹងគឺមានការប្រែប្រួលដែលទោះបីជាគាត់មិនបានឡើងគីឡូខ្លាំងក៏ពិតមែនក៏ប៉ុន្តែនៅត្រង់ក្បាលពោះរបស់គាត់បងប្អូនទាំងអស់គ្នាគឺគាត់មានជាមួយនឹងសង្វារចំណុចនេះហើយដែលខ្ញុំតែងតែសរសើរមនុស្សស្រីគ្រប់គ្នាតែម្ដងចំពោះការលះបង់ដ៏ធំធេងមួយនេះគឺចំពោះការលះបង់សម្រាប់ខ្លួនឯងពេលវេលាខ្លួនឯងដើម្បីកូនហើយអ្វីដែលខ្